ជម្រាបសួរប្រិយមិត្តរបស់ KMHR ទាំងអស់គ្នាដែលកំពុងតែតាមដានការ live ផ្ទាល់ពី KMHR ថ្ងៃនេះដែរជួបជាមួយនឹងនាងខ្ញុំមុនិចចា៎នាងខ្ញុំដាលីននៅក្នុងកម្មវិធីដំណឹងការងារប្រចាំសប្តាហ៍ចា៎ដែលនាងខ្ញុំទាំងពីរនាក់តែងតែនាំមកជូននៅដំណឹងការងារថ្មីថ្មីពិតប្រាកដដើម្បីជម្រាបជូនដល់បងបងសិស្សនិស្សិតចា៎ដែលមានបំណងកំពុងតែស្វែងរកការងារឬក៏មានបំណងចង់ផ្លាស់ប្ដូរការងារផងដែរចា៎សម្រាប់ថ្ងៃនេះផងដែរគឺយើងទាំងពីរនាក់បានពំនាំនៅដំណឹងការងារពីក្រុមហ៊ុនចំនួន6ដើម្បីជាដំណឹងជម្រាបជូនទៅដល់ប្រិយមិត្តទាំងអស់គ្នាដែលក្រុមហ៊ុនទាំងនោះមានដូចជា Warman International School ត្រូវការជ្រើសរើសបុគ្គលិកផ្នែកសំតោផ្នែក English Teacher គឺ Part Time មួយវិញទៀតគឺក្រុមហ៊ុន Main Lee J Good Educationត្រូវការជ្រើសរើសបុគ្គលិកផ្នែក HR Assistant Part Time និងមួយវិញទៀតគឺក្រុមហ៊ុន Spellogic International Cambodia Co Ltd ត្រូវការជ្រើសរើសបុគ្គលិកផ្នែក Accountant Part Time ផងដែរចា៎ចុះបំណិចវិញចា៎សម្រាប់នាងខ្ញុំវិញថ្ងៃនេះក៏មានដំណឹងការងារមួយចំនួនដើម្បីជម្រាបជូនដល់ប្រិយមិត្តផងដែរគឺទី1គឺខាងក្រុមហ៊ុន Financial Trading ត្រូវការជ្រើសរើសបុគ្គលិកផ្នែកជាងភ្លើងដែលមានប្រាក់ខែចាប់ពី200ដុល្លារដល់250ដុល្លារក្រុមហ៊ុនបន្ទាប់ទៀតគឺខាង Mongol Credit PLC ត្រូវការបុគ្គលិកផ្នែកជំនួយការរដ្ឋបាលនិងគណនេយ្យនិងក្រុមហ៊ុនចុងក្រោយគឺ Pat Mazing IN ចាសំទោស Pat Mazing INC ត្រូវការជ្រើសរើសបុគ្គលិកផ្នែក E-commerce Sales Manager ចា៎អញ្ចឹងដើម្បីកុំឲ្យខាតពេលយូរនាងខ្ញុំនឹងធ្វើការជម្រាបជូននៅលក្ខខណ្ឌការងារដល់ប្រិយមិត្តទាំងអស់គ្នាទី1គឺសាលាអន្តរជាតិ Warman ត្រូវការជ្រើសបុគ្គលិកផ្នែកគ្រូបង្រៀនភាសាអង់គ្លេសក្រៅម៉ោងដែលលក្ខខណ្ឌការងារនឹងមានដូចជាមានបរិញ្ញាបត្រផ្នែកភាសាអង់គ្លេសអាចនិយាយនិងប្រើប្រាស់ភាសាអង់គ្លេសបានល្អមានភាពស្មោះត្រង់អាចបត់បែនតាមកាលៈទេសៈនិងមានទំនួលខុសត្រូវចំពោះការងារនឹងមានបទពិសោធន៍យ៉ាងហោចណាស់2ឆ្នាំនៅក្នុងការបង្រៀនសម្រាប់បេក្ខជនឬបេក្ខនារីដែលមានបំណងចង់ដាក់ពាក្យសូមផ្ញើ CV ទៅកាន់ email cnitkim@gmail.com ឬអាចទៅកាន់អាសយដ្ឋានផ្ទាល់នៅអគារលេខ 61A ផ្លូវ 51BT សង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញសម្រាប់ព័ត៌មានបន្ថែមប្រិយមិត្តអាចទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ089 85 66 និង 87និងមួយខ្សែទៀត070 43 29 និង 28ចា៎សម្រាប់ដំណឹងការងារបន្តទៀតគឺពីខាងក្រុមហ៊ុន Financial Trading ត្រូវការជ្រើសរើសបុគ្គលិកផ្នែកជាងភ្លើងដែលមានប្រាក់ខែចាប់ពី200ដុល្លារដល់250ដុល្លារចា៎ដែលលក្ខខណ្ឌការងារគឺតម្រូវឲ្យមានអាយុចាប់ពី18ឆ្នាំដល់35ឆ្នាំត្រូវមានសញ្ញាបត្រផ្នែកជាងភ្លើងវិស្វករអគ្គិសនីឬជានិស្សិតឆ្នាំបញ្ចប់ដែលមានតម្លៃស្មើមានទំនួលខុសត្រូវខ្ពស់ចំពោះការងារតួនាទីនិងមានភាពស្មោះត្រង់រួសរាយរាក់ទាក់និងមានទំនាក់ទំនងល្អចា៎និងមានការយល់ដឹងផ្នែកកាន់ស្តុកផងដែរចំពោះបេក្ខជនដែលមានចំណាប់អារម្មណ៍សូមផ្ញើប្រវត្តិរូបសង្ខេបទៅកាន់ email financialcambodia@gmail.com ឬក៏អាចរៀបចំប្រវត្តិរូបសង្ខេបផ្ញើមកកាន់ក្រុមហ៊ុនរៀងរាល់ម៉ោងធ្វើការពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យដែលមានទីតាំងនៅផ្ទះលេខ
42ផ្លូវលេខ122ខាងក្រោយក្រសួងការពារជាតិសង្កាត់មិត្តភាពខណ្ឌ7មករាក្រុងភ្នំពេញឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ069 668និង777ចា៎សម្រាប់ក្រុមហ៊ុនជាបន្ទាប់ទៀតនេះគឺឱកាសការងារពីក្រុមហ៊ុន Mainly J Kuoj Education ត្រូវការជ្រើសរើសបុគ្គលិកផ្នែក HR Assistant Intern ដែលលក្ខខណ្ឌការងារមានដូចជាមានភាពស្មោះត្រង់រួសរាយរាក់ទាក់អាចជានិស្សិតដែលកំពុងបន្តការសិក្សានិងមានទំនួលខុសត្រូវចំពោះការងារផងដែរសម្រាប់បេក្ខជនឬបេក្ខនារីដែលមានចំណាប់អារម្មណ៍សូមផ្ញើ CV ទៅកាន់ email cppc@mjqeducation.edu.kh ឬអាចទៅកាន់អាសយដ្ឋានផ្ទាល់នៅអគារលេខ140និង210មហាវិថីម៉ៅសិតុងរាជធានីភ្នំពេញឬអាចទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ012 797និង930និងមួយខ្សែទៀត0967684និង077សម្រាប់ដំណឹងការងារបន្តទៀតគឺពីខាងមេកុង Credit PLC ត្រូវការជ្រើសរើសបុគ្គលិកផ្នែកជំនួយការរដ្ឋបាលនិងគណនេយ្យដែលលក្ខខណ្ឌការងារតម្រូវឲ្យមានបេក្ខជនទាំងពីរភេទត្រូវមានសញ្ជាតិខ្មែរមានទីលំនៅអចិន្ត្រៃយ៍ក្នុងព្រះរាជាណាចក្រកម្ពុជាចេះនិយាយអាននិងសរសេរភាសាខ្មែរបានស្ទាត់ជំនាញនិងអាចប្រើប្រាស់ភាសាអង់គ្លេសបានខ្លះៗកាន់តែប្រសើរមានបរិញ្ញាបត្រផ្នែកគណនេយ្យធនាគារឬជំនាញដែលពាក់ព័ន្ធមានបទពិសោធន៍ក្នុងការងារពាក់ព័ន្ធកាន់តែប្រសើរស្ទាត់ជំនាញក្នុងការកត់ត្រាប្រតិបត្តិការគណនេយ្យ bookkeeping និងរៀបចំរបាយការណ៍គណនេយ្យផ្សេងផ្សេងមានសមត្ថភាពត្រួតពិនិត្យទៀងទាត់និងវិភាគរាល់សក្ខីបត្រគណនេយ្យនិងរបាយការណ៍គណនេយ្យផ្សេងផ្សេងចាចំពោះបេក្ខជនឬបេក្ខនារីដែលមានចំណាប់អារម្មណ៍សូមផ្ញើប្រវត្តិរូបសង្ខេបទៅកាន់email hr.mungkol@gmail.com ឬយកប្រវត្តិរូបសង្ខេបទៅដាក់នៅការិយាល័យភ្នំពេញផ្ទះលេខ27ផ្លូវលេខ9ក្នុងបរិយាពិភពថ្មីផ្សារទួលសង្កែខណ្ឌឫស្សីកែវរាជធានីភ្នំពេញឬការិយាល័យខេត្តកំពង់ស្ពឺស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ4ភូមិសង្គ្រោះជាតិឃុំត្រពាំងកងស្រុកសំរោងទងខេត្តកំពង់ស្ពឺនៅរៀងរាល់ម៉ោងធ្វើការសូមបញ្ជាក់ទីតាំងដែលអ្នកចង់ធ្វើការនិងបញ្ជាក់លើប្រាក់ខែដែលបុគ្គលិករំពឹងទុកចា៎សម្រាប់ព័ត៌មានលម្អិតសូមតាក់ទងតាមរយៈលេខទូរស័ព្ទ098 400 112មួយខ្សែទៀត089 33 88 និង84ចា៎សម្រាប់ដំណឹងការងារជាបន្ទាប់ទៀតនេះគឺពីក្រុមហ៊ុន Speklogic International Cambodia Co Ltd ត្រូវការជ្រើសរើសបុគ្គលិកផ្នែកគណនេយ្យក្រៅម៉ោងសម្រាប់លក្ខខណ្ឌការងារមានដូចជាមានបរិញ្ញាបត្រផ្នែកគណនេយ្យឬជំនាញដែលពាក់ព័ន្ធមានភាពស្មោះត្រង់ឧស្សាហ៍ព្យាយាមចំពោះការងារអាចប្រាស្រ័យទាក់ទងជាភាសាអង់គ្លេសបានល្អនិងអាចប្រើប្រាស់កុំព្យូទ័របានល្អសម្រាប់បេក្ខជនឬបេក្ខនារីដែលមានបំណងចង់ដាក់ពាក្យសូមផ្ញើ CV ទៅកាន់ email bak.tokya@spelosic.com.kh សូមបញ្ជាក់ម្ដងទៀតអាចផ្ញើ CV ទៅកាន់ email bak.tokya@spelosic.com.kh ឬអាចទៅកាន់អាសយដ្ឋានផ្ទាល់នៅផ្ទះលេខ 5A ផ
ផ្លូវ252 Speklosik Chalaris ជាន់ទី3សង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញឬអាចទំនាក់ទំនងព័ត៌មានបន្ថែមទៅកាន់លេខទូរស័ព្ទ017-505-187និងមួយខ្សែទៀត016-345-572ផងដែរសម្រាប់ដំណឹងការងារចុងក្រោយគឺពីខាងក្រុមហ៊ុន Pathmazing INC ត្រូវការជ្រើសរើសបុគ្គលិកផ្នែក E-commerce Sales Manager ដែលលក្ខខណ្ឌការងារគឺតម្រូវឲ្យបេក្ខជនមានបទពិសោធន៍យ៉ាងតិច2ឆ្នាំមានបរិញ្ញាបត្រផ្នែកទីផ្សារផ្នែកលក់ឬជំនាញពាក់ព័ន្ធអាចធ្វើដំណើរទៅធ្វើការទាំងក្នុងនិងក្រៅប្រទេសមានភាពស្ទាត់ជំនាញក្នុងការប្រើប្រាស់ភាសាអង់គ្លេសមានទំនួលខុសត្រូវខ្ពស់ក្នុងការងារចា៎ប្រសិនបើបេក្ខជនបេក្ខនារីមានចំណាប់អារម្មណ៍សូមផ្ញើប្រវត្តិរូបសង្ខេបទៅកាន់អ៊ីមែល job@pathmazing.com ឬក៏អាចយកប្រវត្តិរូបសង្ខេបទៅកាន់អាសយដ្ឋាននៅទីតាំងផ្ទះលេខ3334ផ្លូវ114សង្កាត់មនោរម្យខណ្ឌ7មករារាជធានីភ្នំពេញឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ023-991-628ចា៎សម្រាប់ប្រិយមិត្តដែលស្ដាប់មិនទាន់ឬចង់ដឹងព័ត៌មានបន្ថែមត្រង់ចំណុចណានោះប្រិយមិត្តអាចចូលរួមខមមិននៅខាងក្រោមវីដេអូក្នុងការងារយើងខ្ញុំនឹងធ្វើការឆ្លើយតបរាល់ខមមិនរបស់ប្រិយមិត្តទាំងអស់គ្នាមួយវិញទៀតកុំភ្លេចជួយ Share វីដេអូនេះដើម្បីចែករំលែកទៅដល់បងប្អូនឬមិត្តភ័ក្តិដែលកំពុងតែស្វែងរកការងារផងដែរចា៎សម្រាប់ប្រិយមិត្តដែលមានបំណងចង់ស្វែងរកការងារឬមួយក៏ចាប់អារម្មណ៍អំពីការងារដែលនាងខ្ញុំបានជម្រាបជូនអំបញ្ញមិញនេះសូមរួមរាន់ផ្ញើប្រវត្តិរូបសង្ខេបទៅកាន់ក្រុមហ៊ុនដែលពួកយើងទាំងពីរបានជម្រាបជូនអំបញ្ញមិញផងដែរសម្រាប់ឱកាសការងារជាច្រើនទៀតសូមចូលទៅកាន់គេហទំព័រ www.camhr.com និងព័ត៌មានលម្អិតអាចទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ023-47-99-099និង023-47-99-088ចា៎ជិះចុងក្រោយនេះផងដែរនឹងខ្ញុំទាំងពីរអ្នកសូមអរគុណចំពោះការចំណាយពេលដ៏មានតម្លៃក្នុងការតាមដានអំពីដំណឹងការងារដែលខាងយើងបានផ្ដល់ទៅឲ្យប្រិយមិត្តទាំងអស់គ្នាសង្ឃឹមថាប្រិយមិត្តទាំងអស់គ្នានឹងទទួលបានការងារដែលអ្នកទាំងអស់គ្នាកំពុងស្វែងរកដូចបំណងចា៎នៅពេលនេះផងដែរនឹងខ្ញុំទាំងពីរអ្នកសូមអរគុណសូមគោរពលា